តាមកម្ពុជាត្រៀមជំនឿប្រជាជនរហូតដល់7.3លានអ្នកស្រោកពេលដែបព្យុទីហ្វុងម៉ូឡាវកម្ពុជាឈ្មោះមករកខ្លួនក្រោយពីវាបានវាប្រហាត់លើហ្វីលីពីននេះបើតាមការចេញផ្សាយដោយសាព័ត៌មាន CNA នៅលើថ្ងៃច័ន្ទទី26ខែតុល្លាឆ្នាំ2020ព្យុទីហ្វុងម៉ូឡាវដើមមានកម្លាំងខ្យល់125គីឡូម៉ែត្រក្នុង1ម៉ោងបានចាក់ចែងផុតពីកោះធំរបស់ហ្វីលីពីនគឺកោះលូសុននៅថ្ងៃច័ន្ទដោយវិបាកបណ្ដាលឲ្យ មានភ្លៀងធ្លាក់ខ្លាំងដែលបង្កជាគ្រោះទឹកជំនន់និងបាក់ដីខណៈមិនមានសេចក្តីរាយការណ៍អំពីមនុស្សបាត់បង់ជីវិតអ្នកនេសាទ12នាក់ត្រូវបានគេអះអាងថាបាត់ខ្លួនម៉ូឡាវគឺជាភូស្ដីហ្វុងទី17ហើយដែលវាប្រហារលើប្រទេសហ្វីលីពីននៅឆ្នាំ2020ហើយវាត្រូវបានគេរំពឹងថានឹងបក់មកដល់ភ ieck កណ្ដាលប្រទេសវៀតណាមនៅថ្ងៃពុទ្ធសប្តាហ៍នេះជាមួយលម្ឿនខ្យល់135គីឡូម៉ែត្រក្នុងមួយម៉ោងម៉ូឡាវ នឹងជាភីសទី4ដែលបានវាប្រហារលើវៀតណាមក្នុងខែតុលាមកទល់ឥឡូវនេះគ្រោះទឹកចំនួននឹងបាក់ដៃបានសម្រាប់មនុស្ស130នាក់នឹងធ្វើឲ្យបាត់ខ្លួន20នាក់នៅវៀតណាមគួរជំរាបថាវៀតណាមកំពុងត្រៀមចម្លៀសមនុស្សចិត្ត1.3លាននាក់ឲ្យបណ្ដាខេត្តនិងទីក្រុងទាំងឡាយដែលស្ថិតនៅលើកន្លងផ្លូវរបស់ភីសម៉ូឡាវត្រូវបានទទូចឲ្យបង្កើនការប្រុងប្រយ័ត្ននាយករដ្ឋមន្ត្រីវៀតណាមបានព្រៀបប្រដៅភីសម៉ូឡាវទៅនឹងភីសទី5 សំរិយដែលបានផ្ដាច់ជីវិតមនុស្សច្រើនជា100នាក់នៅភ ieck កណ្ដាលប្រទេសវៀតណាមកាលពីឆ្នាំ2017ហើយលោកក៏បានបញ្ជាឲកងកម្លាំងយោធាត្រៀមលក្ខណៈសម្រាប់ប្រតិបត្តិការជួយសង្គ្រោះទីផ